ក្រន់តែមន្តជូអាចដាក់នឹងកន្លែងដេកបង្កឲ្យមានហិង្សាឈានទៅដល់ការវាយតប់រហូតទៅដល់ស្លាប់បាត់បង់ជីវិតបាទនេះគឺជាករណីមួយហើយបាទគឺថាគាត់តែចំណងជើងក៏ផ្លែកដែរលោកសុភ័ក្របាទក្រន់តែអ្វីក៏អាចកើតមានបានដែរបាទក្រន់តែមន្តជូអាចដាក់កន្លែងដេកហើយបង្កឲ្យមានការវាយដំឡើងជាអំពើហិង្សាហើយឈានទៅដល់ការស្លាប់តែម្ដងបាទជាអញ្ចឹងបានថាព័ត៌មាននេះយ៉ាងណាខ្ញុំធ្វើការជម្រាបជូនតែម្ដងបារពីអ្នកបានវាយគ្នាឈានទៅដល់បាភិកីយកកូនកំបិតចុងស្រួចបាបណ្ដាចាក់បណ្ដាលឲ្យរបួសធ្ងន់ហើយស្លាប់ពេលដឹកបញ្ជូនទៅមន្ទីរពេទ្យបាទដោយសារផ្ដាំចេញពីមន្ទីរភិកីមកខាងនោះជួយអាចដាក់កន្លែងដេករបស់ខ្លួនបាទអង្គអង្គសានេះបានកាត់ឡើងនៅវេលាម៉ោង 18:50 នាទីថ្ងៃទី12ខែកុម្ភៈឆ្នាំ2020នៅចំណុចភូមិអូសំពណ៌បាទឃុំម៉ាឡៃស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យជនដៃដល់ឈ្មោះសៀបវិនហៅខួចបាទភេទប្រុសអាយុ32ឆ្នាំបាទនៅភូមិបន្ទាយមានជ័យបាទឃុំបន្ទាយមានជ័យស្រុកចំការលើខេត្តកំពង់ចាមបាទក្រោយពីធ្វើសកម្មភាពរួចក៏បានរត់គេចខ្លួនចំណែកឯជនរងគ្រោះឈ្មោះរតនាបាទភេទប្រុសអាយុ33ឆ្នាំនៅភូមិអូអណ្ដូងបាទឃុំបន្ទាយនាងស្រុកអង្គរបរិយអធិស្ឋានបាទស្រុកមង្គលបរិយខេត្តបន្ទាយមានជ័យជនរងគ្រោះនោះគឺបាទជនដៃដល់គឺជាមិត្តភក្តិរួមការងារជាមួយគ្នាបាទធ្វើការសម្ដងជាមួយគ្នាលោកអធិការបានបញ្ជាក់ថាក្រោយពីទទួលបានព័ត៌មានកម្លាំងនគរបាលនៃអធិការដ្ឋាននគរបាលស្រុកម៉ាឡៃបានសហការជាមួយកម្លាំងនគរបាលបាទសេនាតូចការពារព្រំដែនគោកការងារអធិស្ឋានការពារព្រំដែនគោកបាទ815បានអនុវត្តតាមបទបញ្ជាបាទលោកឧត្តមសេនីអាតខែមបាទអត់ខែមស្នងការនគរបាលខេត្តបន្ទាយមានជ័យបានធ្វើកិច្ចស្រាវជ្រាវនិងប្រម៉ាញមុខសញ្ញាជុំដៃដល់រហូតដល់ឈានទៅដល់ការចាប់បង្ខំខ្លួនផងដែរបាននៅវេលាម៉ោង 7:30 នាទីព្រឹកថ្ងៃទី13ខែកុម្ភៈឆ្នាំ2020នៅចំណុចបាទមាត់អូព្រំដែនកម្ពុជាថៃស្ថិតនៅក្នុងភូមិសាភូមិអូសំពណ៌ខុំអូបាទឃុំអូសំពណ៌ស្រុកម៉ាឡៃខណៈពេលដែលជន់នោះព្យាយាមឆ្លងដែនទៅប្រទេសថៃបាទដោយប្រើប្រាស់រយៈពេល13ម៉ោងតែប៉ុណ្ណោះបាទនេះគឺជាបំរុងកិច្ចខ្លួនបាទតែត្រូវបានកោបាទរបស់យើងនោះព្យាយាមបាទធ្វើបង្កើតរមុខសញ្ញាហើយឈានទៅដល់ការខកខ្លួនតែម្ដងបាទតាមការសាកសួរចម្លើយបាទជនសង្ស័យបានសាររបៀបថាមុនពេលកើតហេតុរូបគេបាននឹងជនរងគ្រោះបាទមានចំនួនពាក្យសម្ដីនឹងគ្នាបាទដោយដំបងគេខឹងមន់ជូកអាចដាក់កន្លែងដេករបស់ខ្លួនបាទហើយខ្លួនក៏បាននិយាយថាបានតែកាប់មន់ងាប់ហើយបាទធ្វើឲ្យជនរងគ្រោះហ្នឹងបាទខឹងយ៉ាងខ្លាំងហើយក៏ជេរទៅបុគ្គលម្នាក់ហ្នឹងទៀតបាទហើយកើតជាចំនួនឈានទៅដល់ការវាយគ្នាបាទដោយខ្លួនហ្នឹងមិនអាចវាយឈ្នះនឹងជនឈ្មោះថារតនាបាទបាទក៏យកកូនកំបិតចុងស្រួចបាទទៅចាក់ទៅលើឈ្មោះរតនាហ្នឹងជាច្រើនកំបិតបណ្ដាលឲ្យរងរបួសធ្ងន់បាទក្រោយមកក៏បានស្លាប់ពេលដែលបញ្ជូនទៅមន្ទីរពេទ្យបាទក្រោយមកសកម្មភាពពេលបានធ្វើសកម្មភាពរួចហើយខ្លួនក៏បានរត់គេចខ្លួនបំឡងទៅប្រទេសថៃបាទហើយដោយផ្អែកទៅលើចម្លើយសារភាពនិងការប្រព្រឹត្តជាក់ស្ដែងជនសង្ស័យឈ្មោះសៀបវិនហៅខួចបាទនិងវត្ថុតាងត្រូវបានកម្លាំងនគរបាលជំនាញព្រមទាំងរៀបចំសំណុំរឿងបញ្ជូនទៅស្នងការនគរបាលខេត្តបាទដើម្បីចាត់ការតាមនីតិវិធីច្បាប់តែម្ដងបាទនេះគឺជាបញ្ហាបាទដើមចមដំបូងនោះគឺកើតឡើងពីសត្វមាន់បាទបាទដឹងថាយ៉ាងណាទេបើប្រិយមិត្តទស្សនិកជនអរគុណគ្រាន់តែបញ្ហាកើតឡើងដោយសារតែមន់ជួយអាចដាក់កន្លែងដេកបាទហើយយើង
និយាយស្រមួលគ្នាមិនបានឆ្លោះគ្នារហូតដល់យកបាក់សម្បត្តិចុងស្រួយហ្នឹងទៅចាក់បាទបង្កហ ংস ាគឺតាមសម្ដីសារភាពរបស់អជុនបង្កហ្នឹងគឺគាត់ថាគាត់វាមិនឈ្នះជាមួយនឹងអជុនដែលឆ្លោះគ្នាជាមួយគាត់ហ្នឹងបាទជនរងគ្រោះហ្នឹងបាទក៏ទៅទីងកំបិតហ្នឹងយកមកចាក់ទៅលើជនរងគ្រោះជាច្រើនកំបិតបណ្ដាលឲ្យបាទរងរបួសធ្ងន់ប៉ុន្តែបញ្ជូនទៅមន្ទីរពេទ្យក៏ត្រូវបានស្លាប់នៅតាមផ្លូវតែម្ដងតែចង់ឲ្យលោកបរិយបញ្ជាក់តិចថាមន់ហ្នឹងមន់របស់ជនរងគ្រោះឬក៏មន់របស់ជនបង្កបាទមន់ហ្នឹងគឺជាមន់ជនបង្កបាទបាទគ្រាន់តែឆ្លោះគ្នាបាទអត់ជាស្រ័យមន់ដែលជួងរងគ្រោះបាទបាទគ្រាន់តែជួងអាចដាក់កន្លែងដេកហើយគិតថាវាយមន់ហ្នឹងគិតថាតែវាយមន់ហ្នឹងដើម្បីយកមកធ្វើស៊ីអញ្ចឹងណាបាទនៅស្វែកទៅពេលជួងរងគ្រោះហ្នឹងឃើញថាគ្រាន់តែមន់បបិនហ្នឹងធ្វើគិតថាមន់របស់ខ្លួនបាទខឹងបាទមិនដឹងថាមន់ហ្នឹងមន់របៀបម៉េចទេនៅស្វែកបានតែខឹងហើយឆ្លោះតោះពាក្យសម្ដីគ្នាហើយឈានទៅដល់ប្រើពើហ ংস ាបាទហើយក៏ឈានទៅដល់ការស្លាប់តែម្ដងបាទនេះជាអ្វីដែលមួយដែរយើងបង្ហាញពីការយកយល់អធិស្ឋានគ្នាបាទក្នុងនាមជាមិត្តភ័ក្តិនេះគាត់ក៏ជាមិត្តភ័ក្តិនឹងគ្នាបាទមិត្តភ័ក្តិរួមកាងារបាទអញ្ចឹងគេថាគាត់ថាមន់បាទជួយអាចដាក់កន្លែងដេកបាទបាទអញ្ចឹងតាមប្រភពហ្នឹងគឺអ្នកដែលត្រូវមន់ជួយអាចដាក់ហ្នឹងគឺគាត់បាននិយាយថាកាប់មន់ហ្នឹងលើបាទកាប់មន់ហ្នឹងងាប់បាទតែគ្រាន់តែជន់រងគ្រោះលើអញ្ចឹងបាទគាត់ថាមន់ក៏មានការឆ្លុបបកាយគ្នាច្បាស់ជាគ្នាប្រើពឹងសាបាយកបិតទៅចាក់បាយឲ្យស្លាប់អត់បងជីវិតផងដែរបាទបាទសូមអរគុណដែរសម្រាប់ព័ត៌មានដំបូងបាទហើយអញ្ចឹងយើងឃើញថាអ្វីផ្សេងផ្សេងក៏អាចកើតមានទៅជាពើខំសាបាទហើយយើងគួរតែអប់រំសាឡើងវិញតទៅជាមួយនឹងសិលធម៌សង្គមបាទគាត់ថាយុវជនខាងលើនោះគឺមានអាយុតែ32និង33ឆ្នាំតែបាទបាទគឺអាចនិយាយបានថាជាធនធានមួយទាំងហើយបាទហើយមិនគួរណាតែបង្កហិង្សាបែបនេះទេឲ្យឈានទៅដល់ការស្លាប់បាត់បង់ជីវិតនេះពិតជាគួរណាស់នេះពួកយើងនិយាយវិញលោកបងបាទយើងនិយាយជាភាសាសាមញ្ញវិញណាបាទរឿងបបិនអាចមន់បាទរឿងបបិនអាចមន់បង្កជាអំពើសាមតាឲ្យស្លាប់បាត់បង់ជីវិតបាទពីគីម្នាក់បាទហើយនោះគឺជនដែលបង្កហ្នឹងគាត់ត្រូវបានសមត្ថកិច្ចយើងគាត់ខ្លួនបានណាផងបាទបាទនឹងចាត់ការតាមនីតិវិធីច្បាប់ផងដែរបាទអញ្ចឹងអ្វីទាំងអស់នេះហើយគឺជាយើងបង្ហាញអំពីបាទការចេះយោគយល់គ្នាទៅវិញទៅមកបាទបាទ